ពុកម៉ែបងប្អូន សម្រាប់ជើងតាំងនីមួយៗគឺទំហំធំណាពុកម៉ែបងប្អូន ហើយទាំងយើងក្នុងដៅមួយមួយក៏ដាក់ថ្មច្រើនដែរ ព្រោះយើងការពារឲ្យភ្ញៀវទៅលើស្រុតប្រេះស្រាមពុកម៉ែបងប្អូនណា។ ខាងនេះយើងចាក់សសរទឿរួចរាល់ពុកម៉ែបងប្អូន ហើយសម្រាប់មើលទំហំជើងតាង ហើយដែកដូចខាងខ្ញុំបានប្រាប់ចឹងពុកម៉ែបងប្អូន ដែកគឺខ្ញុំប្រើដែកកម្លាំងពេញគឺ390 ប្រើដែក12លីពុកម៉ែបងប្អូន។ យើងចាក់តាងបានមួយជួរនេះ ហើយចាក់សសរទឿបានមួយជួរពុកម៉ែបងប្អូន។ នៅអាជួរខាងនោះយើងចាប់ដើមចាក់បន្តបន្ត ដោយសារនៅខាងនេះភ្លៀងរហូតពុកម៉ែបងប្អូន យើងនៅនេះភ្លៀងសឹងតរងថ្ងៃ ជប់ឡើងភ្លៀង ជប់ឡើងភ្លៀង ពុកម៉ែបងប្អូនអាចមើលដៅបាន។ នេះនៅថែម នៅថែមថ្មឡើយទេពុកម៉ែបងប្អូន សិតថែមថ្មទាំងអស់ ឃើញដៅសិតតាដៅស្អាតស្អាតអែមអែមហ្មងបងប្អូន។ ហើយផ្ទះនេះក៏នៅរៀងជ្រៅបងប្អូនអើយ នៅនិយាយទៅវានៅក្នុងចំការក្នុងព្រៃដែរហ្នឹង ផ្ទះនេះវាពុំដែរ គាត់នៅពុំយើងមួយមួយ។ អញ្ចឹងអរគុណពុកម៉ែបងប្អូនច្រើន វីដេអូមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូន។